ត់ឃើញគេនឹងអូណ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 ូយ៉ាងឯងស្អីពុតនេះអ្នកអង្គុយចាំទីណូរីចាំទីណូរីកាប់ពេលណូរីនេះជីនឹងផលហើយសេប្រោះថាពីដើមគេដោលេងតែដោដោដោមិនដោនឫស្សីគេមានឫស្សីគេមួយប្រហែលជា2ម៉ែត្រកន្លះអញ្ចឹងណាហើយហើយ2អានេះបានបានមួយអានឹងធំហើយវិញធំហើយវាអត់ទេអត់ទេភ្លើងមកតែភ្លើងមកតែគាត់តែភ្លើងមកលើកចេញលេបហើយមកចិត្តអីបាត់មួយវាសបានលើកបោះលើកបោះអត់ទេហ្នឹងលើកបោះលើកបោះវាអត់ជឿខ្ញុំបានមកទីដល់ទៅមានតែមានរបស់នេះជើងតែខ្លួនណាបិជើងភ្លេចយកមកបាត់ហើយតែថាយកអីយ៉ាចែកចែកកុំអោយកុំដល់ម្ដងនេះញ៉ៃញ៉ៃដល់ហើយណាក្មេងញ៉ៃញ៉ៃនេះកុំតូចទេក៏ញ៉ៃញ៉ៃអត់ទៅអត់ទៅណាតទៅគេនេះមួយគេនៅក្នុងឡានគេចាំយាយតាយូរទៅពេលហ្នឹងតាតាគេស្ងាត់ស្គាល់ឯងអត់ចានេះអូយយើងតែខាងនឹងលើយបាទទេបាទអូនឃើញអូនកាត់បាននំក្រាប់នឹងក្នុងនឹងតែមកក្រាប់ហើយមានតែឲ្យគេអត់ថាអូនមិនស្ដាយដែរទេនំមកតាមសារានំទៅណាមិនក្រាប់តែគេមកតាមមកមកជំនួសអោតាមិនស្គាល់លេបលេងមិនតរណាវិញដល់ទៅជើងមកដល់ជើងមកជើងខ្លួនមិនខ្លួនមិនគេស្អីលើអូណាយាយយាយយាយណាអានេះលោកមានអត់ទេបាទមិនអោយស្អាតលេងអត់អោយน้องฟันกองเยี่ยมเยี่ยมตุ้ยตุ้ยจะเป็นเนี่ย